ជំរាបសួរបងប្អូនប្រជាកសិករទាំងអស់គ្នាថ្ងៃនេះខ្ញុំគ្មានអ្វីខ្ញុំអួតទេបាទថ្ងៃនេះជាថ្ងៃអាទិត្យអញ្ចឹងមានតែមកលេងចកាក្រូចឆ្មាមួយតែបានដាំដុះហើយចកាក្រូចឆ្មាខែនេះវាជារដូវវស្សាអញ្ចឹងវាឲ្យផលច្រើនដោយបងប្អូនបានមើលវីដេអូនេះអញ្ចឹងគឺវាមានក្តិបទូចៗដែលខ្ញុំថតទៅដូចជាមិនសូវច្បាស់ទេបាទតែបងប្អូនអាចសង្កេតឃើញថាវាមានផ្លែច្រើនមានអាតូចមានអាធំហើយនឹងមានផ្ការីកបន្តគ្នាទៀតទៅហើយក្នុងការក្រូចឆ្មាមួយនេះខ្ញុំបានដាំដុះវារយៈពេល3ឆ្នាំដែរហើយយូរដែរហើយយើងប្រមូលផលវាក៏បានច្រើនដែរឃើញថាបទពិសោធន៍មួយចំនួននៃការធ្វើក្រូចឆ្មាគឺព្យាយាមឲ្យកសិករទាំងអស់គ្នាយើងយកចិត្តទុកដាក់ថែទាំវាជាប្រចាំបើសិនជាយើងដាំវាចោលទេវានឹងមិនសូវឲ្យផលវាបានច្រើនដែរអញ្ចឹងហើយការដែលយើងត្រូវដាក់ទឹកគឺជារឿងសំខាន់របស់ក្រូចឆ្មាយើងដាក់ទឹកយើងដាក់ជីបន្ថែមឲ្យវានៅពេលនោះវានឹងអាចជួយឲ្យក្រូចឆ្មារបស់យើងផ្លែបានច្រើនហើយក៏មានការបាញ់ថ្នាំសម្រាប់សត្វល្អិតបន្ថែមទៀតផងព្រោះសត្វច្រើនចូលចិត្តស៊ីស្លឹកនិងត្រួយរបស់វាតែម្ដងបើសិនជាក្រូចឆ្មាបងប្អូនមិនថែទាំបានទៅដល់ទេពេលវាផ្លែមកក៏វាគ្រើមវាកទួហើយធ្វើឲ្យទីផ្សារគេមិនចូលចិត្តហើយគេអត់សូវចង់ទិញដែរបើសិនជាយើងដាក់ទឹកដាក់ជីឬក៏ជីកប៉ុសជួយបំពន់លើដើមរបស់វាហើយយើងបាញ់ថ្នាំការពារសត្វល្អិតចឹងធ្វើឲ្យផ្លែក្រូចឆ្មារបស់យើងវារីកធំធាត់បានល្អហើយនឹងមានទឹកច្រើននៅពេលដែលក្រូចឆ្មាយើងមានទឹកច្រើនអ្នកទិញគេក៏ចូលចិត្តទិញយកទៅប្រើប្រាស់ដែរណាមួយទៀតក្រូចឆ្មារបស់យើងគឺជាប្រភេទក្រូចឆ្មាខ្មែរអញ្ចឹងវាផ្លែមិនធំដោយក្រូចឆ្មាចកោមថៃទេតែវាទឹកល្អទឹកវាឆ្ងាញ់ជូរហើយឈ្ងុយនៅពេលដែលគេយកទៅបុកល្ហុងយកទៅធ្វើថ្នាំយកទៅស្លយកធ្វើទឹកជ្រលក់គឺគេចូលចិត្តទិញក្រូចខ្មែរយើងច្រើនជាងតូចតែមៀតទេតែទឹកច្រើនមែនតើបើសិនយើងទុកឲ្យចាស់ខ្លាំងហើយផ្លែធំល្មមទឹកវាចូលចិត្តកន្លះកូនកៅឯណោះបាទបើសិនយើងច្បាច់វាទៅនិយាយទៅជាពួតពេកឯងតែជាការពិតខ្លួនវាតូចសបកវាស្ដើងតែទឹកវាច្រើនហើយពិសេសជាងគេទឹកវាមានរសជាតិឆ្ងាញ់ជាងក្រូចឆ្មាដទៃទៀតនឹងគេចូលចិត្តយកទៅប្រើប្រាស់ជាប្រចាំថ្ងៃក្នុងគ្រួសារហើយបើយើងនិយាយពីទីផ្សារនៅក្រូចឆ្មាវិញគឺមិនចាញ់ទីផ្សារដទៃទៀតទេឲ្យតែបងប្អូនមានផ្លែក្រូចឆ្មាគ្រប់គ្រាន់គឺអ្នកដែលគេមកបេះមករងគឺមិនខ្វះទេបាទឲ្យតែក្រូចឆ្មាយើងគឺជាក្រូចឆ្មាសុទ្ធមិនយកចូលពីប្រទេសជិតខាងអញ្ចឹងគេចូលចិត្តទិញយកទៅប្រើប្រាស់ក្នុងអ្នកខ្លះគេអាចនឹងធ្វើទុកជ្រក់ងំងើទុកស្លប្រចាំគ្រួសាររបស់គេថែមទៀតពិសេសជាងគេអ្នកលើសឈាមឡើងជាតិស្ករអីហ្នឹងគឺគេចូលចិត្តទិញយកទៅប្រើក៏អត់ដែរចោលទេអញ្ចឹងកត្តាសំខាន់ថ្ងៃនេះខ្ញុំគ្មានអីចែករំលែកដល់បងប្អូនទេគ្រាន់ថាការដែលយើងថែទាំគឺទាមទារឲ្យបងប្អូនទាំងអស់គ្នាជួយដាក់ទឹកហើយនឹងបំពន់ជីហើយនឹងបាញ់ថ្នាំការពារបានច្រើនពិសេសទឹករបស់វាគឺយើងត្រូវដាក់ឲ្យទៀងទាត់កុំដាក់ច្រើនពេកហើយក៏កុំឲ្យស្ងួតដីពេកដែរកាលណាទឹកអត់គ្រប់គ្រាន់ក្រូចឆ្មារបស់យើងទឹកវាក៏ខ្សោយហើយផលិតផលរបស់វាក៏អត់សូវល្អដែរអញ្ចឹងសូមជាកសិករទាំងអស់គ្នាយកចិត្តទុកដាក់បើសិនចិត្តចង់ដាំក្រូចឆ្មាខ្ញុំដូចជាមានជំរើសពីរយ៉ាងការដាំក្រូចឆ្មាមួយគឺយើងអាចដាំនៅក្នុងលូហើយមួយទៀតយើងអាចដាំលើដីធម្មតាបើតាមបទពិសោធន៍ជាក់ស្ដែងរបស់ខ្ញុំការដាំនៅក្នុងលូបែបនេះដូចបងប្អូនបានឃើញអញ្ចឹងគឺវាងាយស្រួលក្នុងការថែទាំហើយងាយស្រួលក្នុងការដាក់ទឹកងាយស្រួលក្នុងការដាក់ជីជាប្រចាំហើយយើងងាយស្រួលក្នុងការធ្វើស្មៅថែមទៀតដោយសារតែលូវាផុតពីដី
ហើយយើងជំនះស្មៅដាក់ទឹកដាក់ជីគឺយើងដាក់ក្នុងលូតែម្ដងហើយយើងដាក់ជីបំពន់អីថែមទៀតគឺស្រួលមានប្រព័ន្ធទឹកដូចខ្ញុំរៀបអញ្ចឹងទៅក៏ល្អម្យ៉ាងដែរតែខ្ញុំបញ្ជាក់បងប្អូនម្ដងទៀតថាបើសិនបងប្អូនដាំនៅក្នុងលូបងប្អូននឹងចំណាយលុយច្រើនហើយយើងបានផលក៏លឿនដែរក្នុងការថែទាំក្រូចឆ្មាដោយសារតែដីដែលយើងលាយក្នុងលូនោះជាប្រភេទដីជីដែលយើងច្បល់ចូល